យ៉ាងពីស្ថានភាពនៅក្នុងតំបន់ Gaza Strip វិញយុទ្ធសាស្ត្រទ័ពព្រៃរបស់ក្រុម Hamas នៅតំបន់ Gaza Strip ត្រូវបានគេមើលឃើញថានៅតែជាការលំបាកសម្រាប់អ៊ីស្រាអែលក្នុងការកម្ចាត់ក្រុមនេះមានវិជាការកំពូលរបស់ក្រុម Hamas ភាគច្រើនបានស្លាប់ហើយអង្គភាពនិងឯកសារសម្ងាត់នានារបស់ក្រុមនេះក៏ត្រូវបានបំបែកព្រមទាំងកន្លែងលាក់ខ្លួននិងឃ្លាំងស្តុកជាច្រើនត្រូវបានរឹបអូសយកនិងបំផ្លាញចោលប៉ុន្តែយុទ្ធសាស្ត្រប្រយុទ្ធបែបទ័ពព្រៃរបស់ក្រុមនេះធ្វើឲ្យអ៊ីស្រាអែលពិបាកកម្ចាត់ការសម្លាប់រះស្នេហ៍ឯកអ៊ីស្រាអែលម្នាក់ដោយក្រុម Hamas នៅភូមិខាងជើងតំបន់ Gaza Strip កាលពីថ្ងៃទី20ខែតុលាបានគូបញ្ជាក់ថាស្លាប់យោធារបស់ក្រុមសកម្មប្រយុទ្ធនេះនៅតែជាកម្លាំងទ័ពព្រៃដ៏ខ្លាំងក្លាដែលមានយុទ្ធជននិងអាវុធគ្រប់គ្រាន់ដើម្បីវាយលុកយោធាអ៊ីស្រាអែលបន្តិចម្ដងបន្តិចម្ដងនិងជាសង្គ្រាមដែលពិបាកយកឈ្នះបានទោះបីជាក្រុម Hamas មិនអាចធ្វើប្រតិបត្តិការជាកងទ័ពធម្មតាក៏ដោយរះស្នេហ៍ឯកអ៊ីស្រាអែលលោកអេសានដាក់សាបានស្លាប់នៅពេលដែលគ្រាប់រំសេះផ្ទុះនៅជិតក្បួនរត់ក្រោះរបស់លោកនេះគឺជាការវាយប្រហារដ៏គួរភ្ញាក់ផ្អើលមួយដែលបង្ហាញថាក្រុម Hamas នៅតែអាចទប់ទល់បានបន្ទាប់ពីសង្គ្រាមរយៈពេល1ឆ្នាំចាប់តាំងពីអ៊ីស្រាអែលបានវាយលុកតំបន់ Gaza នៅចុងខែតុលាឆ្នាំ2023ហើយទំនងជានៅតែអាចបន្តប្រយុទ្ធបានយ៉ាងខ្លាំងក្លាទោះបីជាមេដឹកនាំក្រុមគឺលោកយ៉ាយ៉ាស៊ីនវ៉ាបានស្លាប់កាលពីសប្តាហ៍មុនក៏ដោយគណៈពេលដែលក្រុម Hamas មិនអាចយកឈ្នះអ៊ីស្រាអែលក្នុងសមរភូមិមុខបានវិធីសាស្ត្រទ័ពព្រៃបែបវាយប្រហារហើយរត់គេចក្នុងព្រំដែនតូចៗរបស់ខ្លួនអាចឲ្យក្រុមនេះបន្តបង្កគ្រោះថ្នាក់ដល់អ៊ីស្រាអែលនិងបញ្ជាការបរាជ័យទោះបីជាក្រុម Hamas បានបាត់បង់អ្នកប្រយុទ្ធច្រើនជាង 17,000 នាក់ចាប់តាំងពីសង្គ្រាមបានផ្ទុះឡើងក៏ដោយនេះដូចយោងតាមតួលេខដែលមិនបានផ្ទៀងផ្ទាត់របស់អ៊ីស្រាអែលរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោក Anthony Blinken បានជំរុញដល់នាយករដ្ឋមន្ត្រីអ៊ីស្រាអែលធ្វើយ៉ាងណាបង្កើតឲ្យមានបទឈប់បាញ់នៅ Gaza មុនការបោះឆ្នោតប្រធានាធិបតីអាមេរិកចូលមកដល់នៅថ្ងៃទី5ខែវិច្ឆិកាខាងមុខរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Blinken បានជួបជាថ្មីទៀតជាមួយលោក Benjamin Netanyahu នាយករដ្ឋមន្ត្រីអ៊ីស្រាអែលនៅថ្ងៃអង្គារម្សិលមិញត្រូវនៅថ្ងៃទី22ខែតុលាឆ្នាំ2024ចាប់តាំងពីអ៊ីស្រាអែលបានសម្លាប់មេដឹកនាំក្រុម Hamas យ៉ាយ៉ាស៊ីនវ៉ាកាលពីសប្តាហ៍មុននិងការប៉ុនប៉ងចុងក្រោយមុនការបោះឆ្នោតប្រធានាធិបតីអាមេរិកដែលអាចមានការប្រែប្រួលចំពោះគោលនយោបាយរបស់អាមេរិកលើអ៊ីស្រាអែលលោក Blinken បានចាប់ផ្តើមកិច្ចពិភាក្សាក្នុងប្រទេសអ៊ីស្រាអែលគណៈក្រុម Hezbollah បានបាញ់រកាចូលទៅក្នុងទីក្រុង Tel Aviv និងទីក្រុង Haifa ហើយការវាយប្រហារតាមអាកាសរបស់អ៊ីស្រាអែលបានវាយប្រហារផ្នែកខ្លះនៃតំបន់ជាយភាគខាងត្បូងនៃរដ្ឋធានី Beirut រួមទាំងការវាយប្រហារតាមអាកាសដែលបណ្តាលឲ្យអាគារកំពុះច្រើនជាន់ដួលរលំទាំងស្រុងនិងបានបញ្ជូនរលកថ្មីនៃការរត់ភៀសខ្លួនរបស់ប្រជាពលរដ្ឋកិច្ចការប្រឹងប្រែងផ្នែកការទូតម្ដងហើយម្ដងទៀតបានបរាជ័យក្នុងការបញ្ចប់សង្គ្រាមដែលអូសបន្លាយរយៈពេល1ឆ្នាំនៅក្នុងដែនដីប៉ាឡេស្ទីននៃតំបន់ហ្គាហ្សានិងការហៀរចេញនៃជម្លោះរវាងអ៊ីស្រាអែលនិងក្រុមប្រដាប់អាវុធ Hezbollah គ្រប់គ្រងដោយអ៊ីរ៉ង់នៅក្នុងប្រទេសលីបង់ក្នុងដំណើរលើកទី11របស់ប្រមុខការទូតអាមេរិកទៅកាន់តំបន់នេះចាប់តាំងពីសង្គ្រាមហ្គាហ្សាបានផ្ទុះឡើងប្រជុំនឹងបេសកកម្មគួរឲ្យភ័យខ្លាចក្រុម Hezbollah បាននិយាយកាលពីថ្ងៃអង្គារថានឹងពុំមានការចរចាទេគណៈការប្រជុំនៅតែបន្តហើយក្រុមនេះបានអះអាងទទួលខុសត្រូវចំពោះការវាយប្រហារដោយយានដ្រូនលើផ្ទះវិស្សមកាលរបស់លោក Netanyahu កាលពីថ្ងៃសៅរ៍សប្តាហ៍មុនក្រៅតែពីនិយាយអំពីរឿងបាត់ជប់បាញ់នៅហ្គាហ្សាជាថ្មីទៀតមន្ត្រីទូតកម្ពុជារបស់សហរដ្ឋអាមេរិកក៏បានជំរុញអ៊ីស្រាអែលឲ្យយកចិត្តទុកដាក់រឿងជំនួយមនុស្សធម៌ចូលទៅកាន់តំបន់ហ្គាហ្សាស្ទ្រីបមន្ត្រីរដ្ឋបាលជាន់ខ្ពស់របស់លោក Biden បាននិយាយថាលោក Anthony Blinken រដ្ឋមន្ត្រីការបរទេសអាមេរិកបានព្រមានមេដឹកនាំអ៊ីស្រាអែលថាចាំបាច់ត្រូវធ្វើកិច្ចការច្រើនបន្ថែមដើម្បីទទួលបានជំនួយមនុស្សធម៌ដល់ជនស៊ីវិលនៅតំបន់ហ្គាហ្សាភាគខាងជើងដែលទីតាំងជាទីតាំងដែលអ៊ីស្រាអែលឡោមព័ទ្ធដោយបង្កើនផលវិបាកដែលអាចកើតមាននៅក្នុងច្បាប់របស់សហរដ្ឋអាមេរិកប្រសិនបើអ៊ីស្រាអែលមិនអនុវត្តផែនការនេះកាលពីថ្ងៃអង្គាររដ្ឋមន្ត្រីការបរទេសអាមេរិកបានជួបជាមួយនាយករដ្ឋមន្ត្រី Benjamin Netanyahu របស់អ៊ីស្រាអែលជួបជាមួយរដ្ឋមន្ត្រីការពារជាតិអ៊ីស្រាអែលលោក Yoav Gallant រដ្ឋមន្ត្រីកិច្ចការយុទ្ធសាស្ត្រលោក Ron Dermer និងមន្ត្រីយោធាជាន់ខ្ពស់នៅក្នុងកិច្ចប្រជុំជាបន្តបន្ទាប់នៅក្នុងទីក្រុង Jerusalem និងទីក្រុង Tel Aviv ក្រុមមន្ត្រីសុខាភិបាល Gaza កាលពីថ្ងៃអង្គារសប្តាហ៍នេះដែរបាននិយាយថាការវាយប្រហាររបស់អ៊ីស្រាអែលបានសម្លាប់មនុស្ស20នាក់ទៀតហើយនៅថ្ងៃរដូវនោះទីភ្នាក់ងារជួនភៀសខ្លួនប៉ាឡេស្ទីនរបស់អង្គការសហប្រជាជាតិបានអំពាវនាវមានបទជប់បាញ់មកដល់សន្និមួយដើម្បីទុកឱកាសឲ្យមនុស្សចាកចេញពីភៀសខាងជើងនៅក្នុងដែនដីហ្គាហ្សាគណៈក្រុមមន្ត្រីសុខាភិបាលហ្គាហ្សានិយាយថាពួកគេអស់គ្រឿងបរិក្ខារពេទ្យសម្រាប់ព្យាបាលអ្នករបួសក្នុងការវាយប្រហាររយៈពេល3សប្តាហ៍ចុងក្រោយបន្ថែមទៀតនេះរបស់អ៊ីស្រាអែលការប្រមានទល់មុខគ្នារបស់លោក Blinken ទៅកាន់អ៊ីស្រាអែលកើតឡើងគណៈមានការរិះគន់កាន់តែខ្លាំងថាអាមេរិកបានបរាជ័យក្នុងការទប់ស្កាត់អត្រាស្លាប់ជនស៊ីវិលដោយសារស្នាដៃអ៊ីស្រាអែលដែលជាសម្ព័ន្ធមិត្តរបស់ខ្លួននៅមជ្ឈមណ្ឌលពីរដ្ឋមន្ត្រីរបស់ប្រទេសលីបង់បានលើកឡើងថាលីបង់ត្រូវការថវិកាក្នុងរង្វង់250លានដុល្លារក្នុងមួយខែដើម្បីចិញ្ចឹមជនភៀសខ្លួនពីសង្គ្រាម
រដ្ឋមន្ត្រីទទួលបន្ទុកការឆ្លើយតបនឹងវិបត្តិបាននិយាយនៅថ្ងៃអង្គារទី22ខែតុលាឆ្នាំ2024ម្សិលមិញនេះថាលីបង់នឹងត្រូវការប្រាក់250លានដុល្លារក្នុងមួយខែដើម្បីចិញ្ចឹមមនុស្សជាង1លាននាក់ដែលភៀសខ្លួនដោយសារការវាយប្រហាររបស់អ៊ីស្រាអែលលោករដ្ឋមន្ត្រីគឺលោក Nazer Yassin បានប្រាប់សារព័ត៌មាន Reuters ថាការឆ្លើយតបរបស់រដ្ឋាភិបាលដែលត្រូវបានជួយដោយការផ្ដួចផ្ដើមក្នុងស្រុកនិងជំនួយអន្តរជាតិគ្របដណ្ដប់បានតែ 20% ប៉ុណ្ណោះនៃតម្រូវការរបស់មនុស្សប្រហែល1លាន3សែននាក់ដែលភៀសខ្លួនចេញពីផ្ទះសម្បែងនិងស្នាក់នៅក្នុងអាគារសាធារណៈឬកំពុងស្នាក់នៅជាមួយសាច់ញាតិលោកយ៉ាស៊ីនបានលើកឡើងថាតម្រូវការទាំងនោះទំនងជាការឡើងបន្ថែមដោយសាររលកប្រចាំថ្ងៃនៃការវាយប្រហារតាមអាកាសបានរុញច្រានមនុស្សកាន់តែច្រើនឲ្យភៀសខ្លួនហើយធ្វើឲ្យរដ្ឋាភិបាលលីបង់ពិបាករកមធ្យោបាយទប់ទល់និងសង្គ្រោះអ្នកទាំងនោះអាគារសាធារណៈនានានៅលីបង់ត្រូវបានប្រែក្លាយទៅជាជំរកជនភៀសខ្លួនបណ្ដោះអាសន្នក្នុងរយៈពេលប្រហែលថ្ងៃថ្មីៗនេះកម្មវិធីអភិវឌ្ឍរបស់អង្គការសហប្រជាជាតិ UNDP និយាយថាចំនួននេះនឹងប៉ះពាល់ដល់សមត្ថភាពចិញ្ចឹមខ្លួនឯងរបស់លីបង់អង្គភាពស៊ើបការសម្ងាត់របស់សហរដ្ឋអាមេរិក FBI កំពុងបន្តការស៊ើបអង្កេតរបស់ខ្លួនជុំវិញការបែកធ្លាយឯកសារសម្ងាត់បំផុតដែលត្រូវបានគេដឹងថាបានបង្ហាញអំពីផែនការរបស់អ៊ីស្រាអែលក្នុងការវាយប្រហារសងសឹកលើអ៊ីរ៉ង់ការិយាល័យស៊ើបអង្កេតសហព័ន្ធ FBI បានប្រកាសនៅថ្ងៃអង្គារថាខ្លួនកំពុងស៊ើបអង្កេតការបែកធ្លាយឯកសារស៊ើបការសម្ងាត់បំផុតរបស់អាមេរិកអំពីផែនការរបស់អ៊ីស្រាអែលសម្រាប់ការវាយសងសឹកលើអ៊ីរ៉ង់រដ្ឋបានត្រៀមខ្លួនទប់ទល់នឹងការឆ្លើយតបចាប់តាំងពីខ្លួនបានបាញ់មីស៊ីល ballistic ជិត200គ្រាប់ទៅលើអ៊ីស្រាអែលកាលពីថ្ងៃទី1ខែតុលាឆ្នាំ2024ជាការសងសឹកចំពោះការសម្លាប់មន្ត្រីជាន់ខ្ពស់ដែលគ្រប់គ្រងដោយទីក្រុងតេអ៊ីរ៉ង់នៅក្នុងក្រុមហាម៉ាស់និងក្រុម Hezbollah ឯកសារសម្ងាត់បំផុតដែលត្រូវបានផ្សព្វផ្សាយលើបណ្ដាញកម្មវិធី Telegram កាលពីសប្តាហ៍មុនដោយគណនីមួយមានឈ្មោះថាអ្នកតាមដានតំបន់មជ្ឈមបូព៌ា Middle East Spectator ពីព័ត៌មានអំពីការត្រៀមលក្ខណៈរបស់អ៊ីស្រាអែលសម្រាប់ការវាយលុកដែលអាចកើតមានប៉ុន្តែពុំបានកំណត់គោលដៅពិតប្រាកដណាមួយនៅឡើយការិយាល័យស៊ើបអង្កេតសហព័ន្ធ FBI បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍ថា FBI កំពុងស៊ើបអង្កេតការបែកធ្លាយឯកសារសម្ងាត់បំផុតនេះនិងកំពុងធ្វើការយ៉ាងជិតស្និទ្ធជាមួយដៃគូនៅក្នុងក្រសួងការពារជាតិនិងសហគមន៍ស៊ើបអង្កេតអ្នកនាំពាក្យសន្តិសុខជាតិសេតាវិមានលោកជុនកាប៊ីបាននិយាយទៅកាន់អ្នកសារព័ត៌មានថាអាញាធរអាមេរិកមិនបានដឹងថាតើឯកសារទាំងនោះត្រូវបានធ្វើឲ្យបែកធ្លាយឬត្រូវបានគេលួចពិន្នន័យយ៉ាងណានោះទេរដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់បានអះអាងថាបណ្ដាប្រទេសដែលនៅជិតខាងអ៊ីរ៉ង់បានបដិញ្ញាជាមួយអ៊ីរ៉ង់រួចហើយថាពួកគេនឹងមិនអនុញ្ញាតឲ្យមានប្រទេសផ្សេងប្រើប្រាស់ទឹកដីឬដែនអាកាសរបស់ពួកគេដើម្បីវាយប្រហារទៅលើប្រទេសអ៊ីរ៉ង់នោះទេរដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់លោកសេយីតអាបាសអារ៉ាជីបាននិយាយកាលពីថ្ងៃអង្គារថាប្រទេសជិតខាងអ៊ីរ៉ង់បានធានារួចហើយថាពួកគេនឹងមិនអនុញ្ញាតឲ្យមានការប្រើប្រាស់ទឹកដីរបស់ពួកគេក្នុងការវាយប្រហារប្រឆាំងនឹងអ៊ីរ៉ង់ទេថ្លែងនៅក្នុងសន្និសីទសារព័ត៌មានមួយនៅប្រទេសគូវែតលោកអារ៉ាជីបាននិយាយថាពួកលោកបានទទួលការធានាពីប្រទេសជិតខាងថាពួកគេនឹងមិនអនុញ្ញាតឲ្យមានការប្រើប្រាស់ទឹកដីឬដែនអាកាសរបស់ពួកគេសម្រាប់ការវាយប្រហារណាមួយលើអ៊ីរ៉ង់ឡើយដំណើរទស្សនកិច្ចរបស់លោកអារ៉ាជីកាត់ឡើងស្របពេលមានក្តីបារម្ភអំពីលទ្ធភាពកើនឡើងនៅភាពតានតឹងខាងយោធាក្នុងតំបន់រវាងអ៊ីរ៉ង់និងអ៊ីស្រាអែលរដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់បានរំលឹកឡើងវិញថាអ៊ីរ៉ង់កំពុងស្វែងរកបទជួបបានយ៉ាងទូលំទូលាយនៅក្នុងតំបន់កាហ្សានិងភាគខាងត្បូងលីបង់ហើយបានអំពាវនាវឲ្យមានសន្តិភាពនៅក្នុងតំបន់ទោះយ៉ាងណាក៏ដោយលោកបានព្រមានថាលទ្ធភាពវាយប្រហារណាមួយរបស់អ៊ីស្រាអែលទៅលើហេដ្ឋារចនាសម្ព័ន្ធប្រេងឬទីតាំងនុយក្លេអ៊ែររបស់អ៊ីរ៉ង់នឹងត្រូវទទួលរងការឆ្លើយតបយ៉ាងខ្លាំងក្លាប្រទេសនិកជនអ៊ីស្រាអែលបានអះអាងថាខ្លួនបានសម្លាប់អ្នកដែលត្រូវឡើងទៅបន្តដំណែងជាមេដឹកនាំថ្មីរបស់ក្រុម Hezbollah នៅក្នុងប្រទេសលីបង់មេដឹកនាំចាស់លោក Hassan Nasrallah ធ្លាប់ត្រូវបានស្លាប់ក្នុងការវាយប្រហាររបស់អ៊ីស្រាអែលកាលពីថ្ងៃទី27ខែកញ្ញាកន្លងទៅនេះអ៊ីស្រាអែលកាលពីថ្ងៃអង្គារទី22ខែតុលាឆ្នាំ2024ម្សិលមិញបានបញ្ជាក់ថាខ្លួនបានសម្លាប់លោក Hassan Safidin ដែលជាអ្នកស្នងតំណែងបន្តពីអតីតមេដឹកនាំក្រុមសកម្មយុទ្ធ Hezbollah ដែលលោក Hassan Nasrallah មេដឹកនាំមុនក៏ត្រូវបានសម្លាប់កាលពីខែមុនផងដែរនៅក្នុងការវាយប្រហាររបស់អ៊ីស្រាអែលដាក់គោលដៅលើក្រុមសកម្មយុទ្ធក្នុងប្រទេសលីបង់មួយនេះយុទ្ធអ៊ីស្រាអែលនិយាយថាលោក Safidin ត្រូវបានសម្លាប់ក្នុងការវាយប្រហារមួយដែលបានធ្វើឡើងកាលពី3សប្តាហ៍មុនម្ល៉េះនៅជាយក្រុងភាគខាងត្បូងនៃរដ្ឋធានី Beirut ជាការបញ្ជាក់លើកដំបូងហើយនៃការស្លាប់បន្ទាប់ពីហេតុការណ៍នោះកើតឡើងកាលពីដើមខែនេះអ៊ីស្រាអែលធ្លាប់បាននិយាយរួចហើយថាមន្ត្រីជាន់ខ្ពស់ Hezbollah រូបនោះប្រហែលជាត្រូវបានកម្ចាត់
มันมีการฉลายต่อเพลียมเพลียมปีกรมเฮชบุลาจมพัวสิกดายทลายการระบอบอิสราเอลได้ทาคลุ้นบานสำหรับลูกซาเฟดินุติเวปิจิกากองทัพอิสราเอลลูกอดอมสเนย์ไอเฮอร์ซีฮาเลวีบานเยธาปุตลูกบานตดอลูกนาสราลาเนี่ยจมลูกดมนายระบอบลูกหนึ่งพิจารณาในธนาดึกนอมจอนปูระบอบเฮชบุลาหากปุตลูกก็นั้นสำได้เถรกเนี่ยน่าก็ได้ดายกำเรียบกำไฮดอลซอนเตสกระบอบจุนซีเวลอิสราเอลประปอนสับสายระบอบประเทศเกาหลีขังจึงบานในดันทามีดักนอมกับปูระบอบประเทศนี้บานอัมพิววินิวเมียนการีเรียงสังเครียมสโลปิลได้เมียนการกุมเรียนกุมไฮนุยเคลียร์ปีสหรัฐอเมริกประปอนสับสายรัฐเกาหลีขังจึงบานสับสายในไงปุ่นในสัปดาห์นี้ทามีดักนอมกับปูระบอบเกาหลีขังจึงกิมจุงอุนบานอัมพิววินิวเจตมัยไอบังการการีเรียงสังเครียมระบอบประเทศรวมแต่การเตรียมสมรรถเพียงนุยเคลียร์ดับใบชายตอบตั้งเอาไว้ในลูกบานไฮทาชิการกุมเรียนกุมไฮนุยเคลียร์ปีสหรัฐอเมริกขณะซาลเปลมันดอลปีสัปดาห์ตีเต้มุนกาบอชนาวโปรที่ในตะพันใดอเมริกโจมหมดดอลปีพเนียงเยซาร์โปดมีนก่อนได้เกรงขังจึงเคซินเอบานซอบไซในขนมสนตระกะทาเจียพิซาอังเลทาลูกิมบานทวีสิกเดียธาติบายแบบในขนมลงทรุดเป็นมูลฐานมิซิลยุตสาระบอลลูกระบายการนี้ปมบานเป็นเจปีตีตั้งหรือการประชาในการทรุดเป็นนุติโดยได้ตระบานสังกัดทั้งหมดในขนมออกกาเจียชราในปีทำไมทำไมนี้บรรจุบายนุยเคลียร์เจียยุทธศาสตร์ระบบสหรัฐอเมริกบังโกกากำเริบกำไฮกันแต่คลังจมพัวปาริธานสันติสกุเรคังจึงนั่งการกำเริบกำไฮระยะเปลวเวได้เตรียมที่เจียบรรทอนเอาอิเกรคังจึงบังการการเรียงสังเกียมระบบคลุ้นนั่งจัดวิธีนาการการแต่เมืองมัดหมอดจอดนั่งตั้งร่างปีกำลังนุยเคลียร์ขนมลงการทุบเป็นนัดลูกกิมบานเป็นนัดเมืองมกเงี้ยนั่งสมาร์ทเพียบสำคัญสำคัญในตีตังบานมังฮอระบบมูลฐานมิซิลกระดูกจิกาเตรียมคลุ้นสำหรับปฏิบัติการระบบองค์กระเพียบมิซิลยุทธศาสตร์พงได้ในดิจงตามที่แผนเงียซาโรโปดมีนรอดเคซีแอนเอขังเลยระบายการบ้านมาทันทางลูกกิมกับบ้านกูบัญชีอัมพีสระสำคัญในการทวีตมเนื้อประการยุทธีในการปรุงเรื่องมูลฐานมิซิลบนแทนติดดาวิธีนี้ทางกรุ๊ปมัจจุบันแต่งออกตระบานเรียบจำอย่างเป็นเล่นดำใบเดาสารจมโฮประชังโดเริงม่วมจมพูสตรีมนตรีภายในกาปิจิตระบบเกาะไต้หวันเอโนวิ้งบ้านเลือกล้างทาจันบานทวีดำนาดาวินเนียตุกจุนหอจำบางระบบคลุ้นจรองชลองกัดจรอสมดไต้หวันอันนี้ทุกการพิจิตรเกาะไต้หวันบานดังในไงปุ่นดีมาเผยใบใครตัวลานิธาเนียตุกจุนหอมุยกรมระบบประติจันบานชลองกัดจรอสมดไต้หวันดาวิทวีดำนาโดยขนมตื้อดาวเตอร์ปีกังจึงมันตัวปีชลองกัดแดนตึกในจิตประชุมเกาะบราตัสได้ไต้หวันกรุบกรองอันนี้ทุกบานเยธาเนียจันดักนอมคือนิเวศเหล่านิ่งได้เชื่อนิเวศตุ้งยุนหอจำนาจิ้งกี้ขนมจำนำนิเวศตุ้งยุนหอแตงใบระบะฉันตระบานเกียประเทศเคยการปิยุบแตงองเกียหายกำลังไต้หวันบานตามดานกองนิเวศแตงโนสมจะท่าประชุมก่อปราตัสถัดในพิการเชื่องในสมบทฉันขังทบงกระทรวงการพิจิตรฉันเหมือนบานชลายต่อเพลียมเพลียมจำปูสำนาสมกาธาติบายตีนิเวศเหล่านิ่งบานโจลรุ่มขนมแกมสังเครียมระบะฉันการพิสัพดามนในจิตก่อไต้หวันได้ที่กรงเปกังจัดตกท่าจิตตึกใดระบะขลุ่นไต้หวันบานในเย่ในเปลนุธาเนียเวียลาวนิงบานฝือปฏิบัติการเจงปีชเนสมดเพียคเนระบอกก็อมลงเปสมหยุดอย่างนู้ไต้หวันเป็นจุนยุนหอเจงปีพเตยจำนอดระบอกเนียเวียจันทรบานบากเนียเวียตุกยุนหอระบอกคลุ้นตามจรอสมดหยุดตะสานในปีมนมกรวมแต่งกาปีไข่ธนูได้เหมือนยู่ประมาณมนไต้หวันเรียบจำกาบชนาทจันในเย่ท้าเมียนแต่คลุ้นเต้ได้เมียนยุทธาธิการหรือพลอยตึกดอกทมถือเลี้ยเจ็ดมวยร้อยแปดสิบกิโลเมตรได้เจียพลอยชโลกัดดอสำคัญสำหรับปีนจักรรมอันตรายจิตมวยนี้ต่อไต้หวันนั่งอเมริกบานจุ่มตัวนั่งกะอาอานุตอนในเยธาจโรสมดไต้หวันเชื่อพลอยตะกอนตราจีนรุ่นแต่ถึงกระชุนเป็นต้นตั้งนานช่างไงปีโปรดมีนแต่ตรงทั้งนั่งเรื่องก่อไต้หวันไต้หวันตะบานเกิดดังทากำปองเรียบจอมแผ่นกาสเบียงสมัยสังเครียมในขนมการในเมียนกาบดตุบปีโปรติชันรถทับปีบาลไต้หวันบานปอลโปรดมีนอัดดอกมรรคการปิดทั้งไอองเกียตีมาเผยปีแค่ตัวลาชนะปีปอนมาเผยบุญอภิพันธ์การเสบียงห้าขนมสมัยสังเครียมระบอกก่อนนี้ด้านใจแทกลุ่นกับปงบังการเคลียงสต็อกประจำค้าในการกุดกงสำคัญสำคัญโดยเฉพาะสระอังโกหนึ่งถ้วยประกอบท่าเสบียงแตงนุตระบาลอาริยสาตุกอย่างตรำตรึงในตูเตียงก็ขนมการในเมียนการบัดตุบระบอกเช่นกันหลังประเทศจีนได้จัดตุกก่อไต้หวันท่าเจตึกใดระบอกลุ่นขนมระยะเป็นพรำชนำจงกรานี้บานทวีสกามาพิบยูเทียสเตอร์รอทั้งไงในจมวิ่งก่อนนี้ประมุขอัญญาโทกาพิจิตไต้หวันบานใหญ่ในไงปุ่นที่มาเผยใบไข่ตัวลาชนำปีปอนมาเผยบุญนิทากาบัดตุบลาวปอดเปิดประกอบระบบเช่นหรือก่อไต้หวันในไต้หวันจัดตุกทาเชียสกรรมมาเพียบบงกอสองครีมในขนมระบายการมุ่ยแต่การสับเพียปีการเตรียมและขณะขนมการในเมียนกาบัดพลายระบบเช่นอัญญาโทกาสิกรรมก่อไต้หวันบานใหญ่ทาคล้วนบานเทียนเดียทาสต็อกสไลอองกอ
មានលើសពីកម្រិតរយៈពេល3ខែតាមតម្រូវការរបស់ច្បាប់ហើយការផ្គត់ផ្គង់ស្បៀងអាហារត្រូវបានរក្សាទុកនៅទូទាំងកោះក្នុងបំណងដើម្បីកាត់បន្ថយហានិភ័យនៃការវាយក្រសោបយកកោះនេះអញ្ញាធិបតីបន្តថាស្តុកអង្គរបច្ចុប្បន្នរបស់តៃវ៉ាន់គឺគ្រប់គ្រាន់សម្រាប់ផ្គត់ផ្គង់កោះនេះយ៉ាងហោចណាស់បាន7ខែរួមទាំងផែនការស្តីពីការបែងចែកអង្គរតាមរយៈស្ថានីយ៍ផ្គត់ផ្គង់នៅទូទាំងកោះកំពុងត្រូវបានធ្វើឡើងនៅក្នុងករណីមានវិបត្តិស្បៀងអាហារហើយអំឡុងពេលបិទផ្លូវដីស្រែបន្ថែមទៀតនឹងត្រូវបានប្រើសម្រាប់ធ្វើដំណាំស្រូវនៅក្នុងស្ថានភាពដែលការនេសាទសមុទ្រមិនត្រូវបានអនុញ្ញាតអញ្ញាធិបតីបន្ថែមថាសារពើភ័ណ្ឌចំណីត្រីរបស់កោះនឹងគ្រប់គ្រាន់សម្រាប់ទ្រទ្រង់ការនេសាទក្នុងស្រះចិញ្ចឹមរយៈពេលលើសពី3ខែ